ខ្ញុំមាននគរឋានសួគ៌ជាមរតកនេះជាអ្វីដែលបងប្អូនបានត្រូវតស៊ូជាមួយនឹងខ្ញុំផងដែរទោះពេលខ្លះមិនមែនថាជីវិតគ្រីស្ទានរបស់យើងយើងទទួលជឿព្រះអង្គនឹងបានស្រួលក៏ពេលទេប្រកាសថាយើងនឹងជួបនៅបញ្ហាខ្លះដែរក៏ប៉ុន្តែបញ្ហានោះក៏មិនអាចធ្វើឲ្យយើងភ្លេចបងដែរបាទវាគ្រាន់តែជាបញ្ហាមួយឆាយមកដល់ក្នុងជីវិតរបស់យើងប៉ុន្តែព្រះនៅក្នុងជីវិតរបស់យើងគឺព្រះអង្គនៅរហូត ចាចាចាសម្រាប់បងប្អូនយើងក៏បានដឹងហើយនៅពេលដែលបងជាកំពូលតារាចម្រៀងដែលល្បីល្បាញពីការគ្រប់គ្រងរបស់ទស្សនិកជនហើយបងឈរជាគ្រីបរិស័ទមួយរូបសម្រាប់បងមកគិតថាលំបាកឬមួយក៏ធម្មតាឬមួយក៏ស្រួលបើសិនជាយើងគិតថាលំបាកនោះវាជារឿងលំបាកតែបើយើងយល់ថាមិនមែនជារឿងលំបាកប្រកាសជាមិនលំបាកទេដោយសារឧទាហរណ៍ ហើយបើសិនបងចង់និយាយឲ្យស្លាយឲ្យបងស្រួលយល់មានន័យថាអ្នកពេលដែលយើងល្បីបើសិនជាយើងយល់ថាគ្រាន់តែបង្ហាញពីព្រះអង្គប្រាប់ទៀតថាយើងជាអ្នកទទួលជឿព្រះអង្គដែលខ្លួនឯងជាកូនរបស់ព្រះសោះជាកូនរបស់ស្ដេចនោះទាំងស្ដេចព្រះនោះទាំងព្រះហើយយើងប្រហែលនឹងប្រាប់ទៀតថាយើងជាអ្នកជឿព្រះអង្គ ចុះទងំតែយើងកូនអ្នកសុំទានយើងប្រាប់គេអត់ចាប់គាត់ជិះមិនប្រាប់ទេតើអញ្ចឹងយើងពិតជាមានកិត្តិយសណាស់ដែលយើងបានខ្លាចជាកូនព្រះអង្គអញ្ចឹងសម្រាប់បងបងបានប្រាប់ទេនឹងប្រាប់គ្នាព្រះអង្គថាបងជាកូនព្រះអង្គព្រោះបងពិតជាមានកិត្តិយសណាស់ដែលបងបានខ្លាចជាកូនព្រះអង្គពេលខ្លះយើងបារម្ភថា នៅពេលដែលយើងបង្ហាញថាយើងជាអ្នកជឿព្រះអង្គទៅយើងបារម្ភពីប្រជាប្រិយភាពរបស់យើងក៏ប៉ុន្តែបងយល់ថានៅពេលដែលបងប្រកាសណានៅពេលដែលបងមានឱកាសសពថ្ងៃគឺដោយសារការគ្រប់គ្រងមែនទេបងប្អូនប៉ុន្តែមុននឹងមានការគ្រប់គ្រងគឺបងមានព្រះអង្គដូចបងនិយាយខាងដើមគឺបងបានទទួលជឿព្រះអង្គមុនបងទទួលបានការគ្រប់គ្រងនោះម្ល៉េះអញ្ចឹងអ្វីក៏ដោយ មកដល់យើងជាអ្នកបកការជឿប៉ុន្តែព្រះបានរៀបចំផ្លូវសម្រាប់យើងរួចជាស្រេចអញ្ចឹងបងគិតថាបងនឹងមិនបារម្ភបងនឹងមិនភ័យខ្លាចទេសម្រាពតំណឹងល្អផងពីព្រោះបងក៏ចង់ឲ្យអ្នកទាំងអស់គ្នានៅក្នុងប្រទេសខ្មែរប្រជាជនខ្មែរយុវជនខ្មែរយុវជនយុវនារីខ្មែរបានស្ដាប់តំណឹងល្អដែរទងំតបងជាអ្នកជំនាញល្បីបងអត់ហ៊ាន ตั้งแผลเกณฑ์เนี่ยชื่อฟองตั้งงอมโอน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 มายินแผลจังตามีแต่นะได้บ้านมาตัวชื่อฟองทีจังป้องจุ่มรุ่นเจ็ดไอ้โบโบต้องคืนเธอจะมีนพิบคลาฮานล่างใช้ชุ่มล่างดำไปนึงบังฮานที่ครูนายจะเนี่ยชื่อฟองให้บังฮานพี่กับรู้ละอ้อตะการที่ให้ยืนซ้ายดึงนึงละอ้อจูนเกี่ยวฟองขอบคุณ